តើលោកជាគង់ជានរណាបានជាហ៊ានប្រយុទ្ធតតាំងជាមួយមន្ត្រីថ្នាក់ខេត្តរហូតដល់បាក់ពួកតឡាការចង់ដោះដៃចេញយ៉ាងនេះអាជីវកម្មរបស់លោកជាគង់នៅខេត្តរតនគិរីបន្សល់រឿងវិវាទធំធំចំនួន2ករណីយ៉ាងរ៉ាំរ៉ៃមានទាំងមកការប្រមូលសម្រាមក្រុងបានលុងនិងសត្តឃាតឋានគណៈបច្ចុប្បន្នបន្សល់នៅរឿងរ៉ាវជាច្រើនដែលជាចំនួនយ៉ាងរ៉ាំរ៉ៃជាមួយមន្ត្រីជំនាញមួយចំនួននិងរដ្ឋបាលសាលាខេត្តពិសេសមានជាប់ពាក់ព័ន្ធជាមួយឈ្មោះលោកចៅហ្វាយខេត្តតាំងពីចំនួនលោកថងសវណ្ណនិងបន្តដល់ចំនួនថ្មីគឺលោកញ៉ែមសំអឿននាពេលបច្ចុប្បន្នធ្វើឲ្យលោកចៅហ្វាយខេត្តកំពុងតែរកច្រកណាដែលអាចធ្វើបានតាមប្រវត្តិនៃសាច់រឿងចំនួននេះតាំងពីក្នុងអំឡុងឆ្នាំ2015ខណៈដែលគេនៅចាំបានថាក្រុមហ៊ុនវិនិយោគប្រមូលសម្រាមសម្អាតដឹកជញ្ជូនសម្រាមកំជ្រារបស់លោកជាគង់បានចាប់ដំណើរការតាំងពីក្នុងគ្រាដែលស្ថានភាពជីវភាពប្រជារាស្ត្រនៅខ្សត់ខ្សោយនៅឡើយប្រភពបានបង្ហើបថាលោកជាគង់ត្រូវបានមន្ត្រីថ្នាក់ខេត្តមួយចំនួនរួមគំនិតក្នុងនោះមានក្រុមហ៊ុនវិនិយោគផ្សារក្រុងបានលុងឈ្មោះក្រុមហ៊ុនហេងដារ៉ាជាបព្វពួករបស់លោកសាលៀងប្រធានផ្សារបានលុងប្រជែងក្នុងមុខរបរនេះនាំឲ្យមានភាពមិនប្រក្រតីនិងកំហុសកាន់តែរីកធំដែលល្បិចកលផ្ដួលរំលំដណ្ដើមអាជីវកម្មពីក្រុមហ៊ុនវិនិយោគសម្អាតសម្រាមកឹមជ្រារបស់លោកជាគង់បានសម្រេចតាំងពីក្នុងអំឡុងខែតុលាឆ្នាំ2018តាមប្រវត្តិនិងឯកសារយោងមួយចំនួនលោកសាលៀងប្រធានផ្សារបានលុងត្រូវបានលោកជាគង់និយាយថាមានចេតនាទុច្ចរិតដោយបង្កើតនៅរឿងចំនួន2ករណីគឺទី1ចំពាក់ថ្លៃប្រមូលសម្រាមចំនួន87ខែមិនព្រមទូទាត់សងទី2បន្លំយកដីតំបន់4ដែលជាដីបម្រើផលប្រយោជន៍សាធារណៈមិនមានក្នុងសិភៅបន្ទុកយកទៅធ្វើអាជីវកម្មដោយបពួកខ្លួនគិតចាប់ពីខែតុលាឆ្នាំ2018មកដល់បច្ចុប្បន្នក្រុមហ៊ុនមានឈ្មោះហេងដារ៉ាដែលគេស្គាល់ថាមានលោកងិនណែលអតីតចៅហ្វាយក្រុងបានលុងបច្ចុប្បន្នជាចៅហ្វាយខេត្តរងទទួលបន្ទុកសេដ្ឋកិច្ចឈរនៅពីក្រោយសាច់រឿងនេះគណៈដែលក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគស្របច្បាប់ពីរាជរដ្ឋាភិបាលឈ្មោះកឹមជ្រាត្រូវបានមនុស្សមានអំណាចមួយក្រុមបំផ្លាញឲ្យខ្ទេចខ្ទីលោកជាគង់អះអាងថាអ្វីដែលជាផុតតាងគួរឲ្យចងចាំនោះលោកសាលៀងមានចេតនាទុច្ចរិតក្នុងការប្រើវិធីច្បាប់យកដីដែលមានឈ្មោះថាដីតំបន់4ដែលមានផ្ទៃដីទំហំ54ម៉ែត្រគុណនឹង110ម៉ែត្រនៅខាងមុខផ្សារក្រុងបានលុងដែលជាដីមិនស្ថិតក្នុងសិភៅបន្ទុកសម្រាប់ធ្វើអាជីវកម្មនោះទេប៉ុន្តែក្រុមលោកសាលៀងបានប្រមូលប្រយោជន៍ពីដីនោះសម្រាប់បពួកខ្លួនក្រោមលេសការអភិវឌ្ឍផ្សារទុកទីតាំងនេះឲ្យបងប្អូនជនជាតិដើមភាគតិចលក់ដូរប៉ុន្តែការពិតនិងភាពជាក់ស្ដែងជាការភូតកុហកបកប្រាថ្នាលើលោកជាគង់បន្តទៀតថាទាំងវើលោកថងសវណ្ណនិងបពួកកាលនោះក្នុងឋានៈជាចៅហ្វាយខេត្តរតនគិរីបានបញ្ជាឲ្យមន្ត្រីចំនួន4នាក់មកពីអង្គភាពមន្ទីរចំនួន4មានដូចជាមន្ទីរសាធារណការមន្ទីរបរិស្ថានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋបាលសាលាក្រុងបានលុងក្រោមឥទ្ធិពលនិងអំណាចពីលោកងិនណែលដោយដាក់កម្លាំងនគរបាលចាប់ឃាត់ឡានដឹកសម្រាមជាវត្ថុគ្មានវិញ្ញាណគ្មានធ្វើកំណត់ហេតុយកទៅឃុំទុកចោលក្នុងស្នងការនគរបាលខេត្តរតនគិរីរហូតមកដល់បច្ចុប្បន្នដែលពេលនេះបានក្លាយទៅជាដំដែកអស់ទៅហើយបញ្ហានេះលោកជាគង់និយាយថាយាយទៅអារឿងឡានទៅអត់និយាយទៅចាប់នំនេះចាប់ធ្វើឲ្យខូចខាតទៅខ្លាចជារបស់អេចាយអស់ហើយដោះស្រាយដោះស្រាយឲ្យដងញ៉ាញ់មើលក៏ដោះស្រាយចាប់ឡានវាខូចអស់ទៅខ្លាចជាអេចាយវាអត់មានអ្នកទិញឡាននឹងទិញទៅឲ្យវាសក្តាយទុកខូចអស់ហើយវាហួសចិត្តខ្ញុំយល់គេដឹងថាធ្វើនឹងខុសច្បាប់ក៏ប៉ុន្តែគេចង់ប្លន់យកអាជីវកម្មបងខ្ញុំចង់និយាយពិសេសលោកងិនណែលលោកដូចគុនណាគាត់ឆ្លន់ដើម្បីយកអាជីវកម្មតែឲ្យសារលៀងមួយចំណែកនឹងណែលគាត់យកមួយចំណែកខាងក្រៅឥឡូវនេះវាឈានចូលដល់សត្តឃាតទៀតឯដំញ៉ានជំនឿគាត់ទៅប្តឹងតឡាការសុំតវ៉ាដើម្បីប្តឹងយកដីខ្ញុំហ្នឹងយកទៅឲ្យសាងសេរីនិចនោះវិញយកដែរជាកន្លែងខាងការបាយឆ្អិនស្រាប់ហ្នឹងហើយប្រើពាក្យវិញយកប្រាប់ពីវិញយកឥឡូវទៅជួលដីគេទៅជួល
អោគាត់ទៅបានដីថាឲ្យសយសូណាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តរតនគិរីនិងកំជាងតួនាទីអនុប្រធានការិយាល័យបសុពេទ្យឲ្យដំឡើងដល់អនុប្រធានកសិកម្មគឺរួមដៃគ្នានឹងគឺគម្រាមកំហែងគឺសម្រុតអាជីវករហើយទៅប្រជុំហ្នឹងឲ្យអាជីវករទៅពិឃាតសัตว์កន្លែងខុសច្បាប់នៅភូមិសល់សង្កាត់យាឡោតហ្នឹងជាកន្លែងមិនមែនសត្វតិឃាតជាកន្លែងជួលដីគេជួលដីគេយកមកធ្វើអាជីវកម្មសត្វតិឃាតហើយខ្ញុំសួរទៅអ្នកច្បាប់អ្នកច្បាប់ថាវាគុំត្រឹមត្រូវតាមច្បាប់ទេវាខុសនឹងច្បាប់ហើយគិតមកដល់បច្ចុប្បន្នលោកជាគង់ទទួលរងនៅរឿងអយុត្តិធម៌មួយករណីបន្ថែមទៀតគឺមន្ត្រីជំនាញកសិកម្មនៅរដ្ឋបាលខេត្តមិនបន្តសុពលភាពនៅអាជីវកម្មសត្វគិរឋានរបស់លោកមួយករណីទៀតកំពុងតែបង្ហាញផុសតាងពីភាពមិនគោរពច្បាប់របស់មន្ត្រីជំនាញតាមពាក្យបណ្ដឹងរបស់លោកជាគង់គោរពជូនអាចឥដំអភិបាលខេត្តរតនគិរីដែលកម្មវត្ថុមានខ្លឹមសារសំណើសុំមានវិធានការលើលោកសយសូណាប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តរតនគិរីដែលមិនបន្តអាជីវកម្មសត្វឃាតរបស់លោកអ្វីដែលជាខ្លឹមសារដែលលោកជាគង់មានប្រតិកម្មគឺរដ្ឋបាលខេត្តនិងមន្ត្រីកសិកម្មបានបង្កើតបន្ទុកមួយទៀតមកលើអាជីវកម្មសត្វឃាតឋានតាមរយៈលិខិតអញ្ជើញរបស់សាលាដំបងខេត្តរតនគិរីដែលមានរដ្ឋបាលខេត្តរតនគិរីជាតយជនក្នុងសំណុំរឿងរក្សាការពីលេខ14ចុះថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023គឺបង្ហាញឲ្យឃើញថារដ្ឋបាលខេត្តពុំមានភាពច្បាស់លាស់និងមិនអាចចាប់កំហុសអ្នកធ្វើអាជីវកម្មសត្វឃាតបានក៏សុំដកពាក្យរក្សាការពីនេះវិញមានន័យថាបណ្ដឹងរបស់លោកញ៉ែមសំអឿនចៅហ្វាយខេត្តទៅតុលាការមិនត្រូវតាមទម្រង់ច្បាប់តាមរយៈកំណត់ហេតុដកពាក្យជាតំណាងតតិយជននៅថ្ងៃទី31ខែឧសភាឆ្នាំ2024ក្នុងការប៉ុនប៉ងដកដីខាងលើដើម្បីធ្វើកិច្ចសន្យាវិនិយោគឲ្យទៅអ្នកផ្សេងនោះរដ្ឋបាលខេត្តបានបដូររូបភាពថ្មីមួយទៀតមិនគោរពលើកិច្ចសន្យាវិនិយោគទីតាំងសត្វឃាតឋានភូមិជ្រីសង្កាត់យាឡោមក្រុងបានលុងទៅធ្វើអាជីវកម្មដោយខុសច្បាប់នៅភូមិសិលសង្កាត់យាឡោមវិញយ៉ាងនេះក្តីភាគីពាក់ព័ន្ធក្នុងរឿងនេះមានលោកប្រធានមន្ទីរកសិកម្មខេត្តលោកអនុប្រធានមន្ទីរញឹមកំជៀងឆ្លើយតបចំពោះបញ្ហានេះនៅមានលក្ខណៈរដិបរដប់នៅឡើយអត់ដីសត្វគិរងថ្ងៃហ្នឹងគាត់មានរក្សាមានអមេរិការក្សាការពារមិញខ្ញុំមិនដឹងដែររឿងហ្នឹងណាដើម្បីសុំឲ្យតុលាការលោកអនុការរក្សាការពាររបស់រដ្ឋអញ្ចឹងណាត្រង់រងចាំតុលាការសម្រាប់យ៉ាងម៉េចបានយើងបន្តទៀតអញ្ចឹងណាអញ្ចឹងអាគាត់រងថ្ងៃអាជីវកម្មឲ្យជាបដិសន្ធិខែសម្រាប់ឲ្យទីខាងបដិសន្ធិដើម្បីយើងទទួលឱកាសដើម្បីរក្សាការពារកថាជាគុំថាអញ្ចឹងណាដាក់ពាក្យឲ្យសុំរំលាយអានេការបដិសន្ធិរក្សាការពារហ្នឹងណាទៅដល់ហើយគេឲ្យខាងចៅក្រមនោះគាត់ឲ្យមេធាវីនឹងធ្វើការកែតម្រូវពាក្យនឹងហើយមេធាវីបានដាក់ពាក្យបន្តបន្តទៅអញ្ចឹងណាពាក្យដោយស្អីទេមិនដកពាក្យសារភាពដកពាក្យថាដាក់ពាក្យថាខុសមែនមេធាវីគេថាខុសមេត្រាឯងគេយើងមិនដឹងដែរខាងតែក្រមណាតែក្រមថាខុសមេត្រាឯងមេត្រានោះឲ្យមេធាវីនឹងដកពាក្យវិញដូរពាក្យបណ្ដឹងឡើងវិញអញ្ចឹងណាហើយយើងក៏បានមេធាវីបានបដូរពាក្យដាក់បណ្ដឹងឡើងវិញដែរអញ្ចឹងណាខ្ញុំអត់យល់នីតិវិធីទេខាងតុលាការហ្នឹងណាអត់មានអត់មានលិការទេអានិការរក្សាការពាររបស់តុលាការក៏ថាដីរបស់ដីនឹងវានឹងអត់ច្បាស់ទេនឹងដីនឹងដីណាដីរដ្ឋាការពារគឺដីដែលសុខគ្រប់ថ្ងៃណាដល់អញ្ចឹងវាប្រទាំងប្រទឹះគ្នាអញ្ចឹងហើយមានរដ្ឋាការពារនឹងដីមានណាច្បាស់លាស់អញ្ចឹងបាទយើងសុំឲ្យលោកអធិការនឹងបានអសន្នដើម្បីឲ្យតុលាការនឹងចាត់ចែងមើលដីនឹងកន្លែងណាទីតាំងច្បាស់លាស់អញ្ចឹងណាចូលរួមណាក្នុងគណៈកម្មការវិអនុគណៈកម្មការវិយុមកខែហ្នឹងណាយើងជុំវាតម្លៃទៅដល់ហើយអត់ជាប់ព័ន្ធណាចូលឲ្យបាក់ញ៉ៃនេះយើងជួបមុខទៅញ៉ៃវាស្រួលញ៉ៃនេះមិនមកអញ្ចឹងបាទបាទបាទករណីនេះលោកព្រិនសំបូអនុប្រធានមន្ទីរបរិស្ថានបានឆ្លើយបំភ្លឺតាមរយៈ Telegram ជារបាយការណ៍មានន័យថានៅថ្ងៃទី30ខែសីហាឆ្នាំ2024លោកព្រិនសំបូអនុប្រធានមន្ទីរទទួលបន្ទុកនិងសហការការិយាល័យគាំពារបរិស្ថាន
បានចុះពិនិត្យដល់កន្លែងមានក្រុងសង្កាត់យះឡោមរដ្ឋបាលប៉ុស្តិ៍សង្កាត់យះឡោមនិងតំណាងម្ចាស់អាជីវកម្មសមាជិកចូលរួមសរុបចំនួន9នាក់ជាលទ្ធផលក្រុមការងារបានពិនិត្យជាក់ស្ដែងឃើញថាទីតាំងខាងលើទំហំ7ហិកតាជួលពីលោកកែវឈុនវុធីមានចម្ងាយ100ម៉ែត្រស្ថិតនៅភូមិសិលសង្កាត់យះឡោមក្រុងបានលុងមិនទាន់រៀបចំទីតាំងបានត្រឹមត្រូវទេជុំវិញករណីខាងលើនេះដែរ TNM រងចាំទទួលការបកស្រាយណាមួយដែលគិតឃើញថាបានផ្សាយធ្វើឲ្យមានការប៉ះពាល់ព័ត៌មាន TNM គ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទិដ្ឋភាពច្បាស់ច្បាស់ដោយមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វេសប្រហែសឬការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក